ួរធ្វើមួយនេះសួរចេញមកវាយមិញស្មានអូតេលុយណាចាស្អាតស្អាតបាទសុខសប្បាយទេអូនចាសុខទុក្ខធម្មតាអ្នកគ្រូចាអឡៃតាមនិយាយលេងសើចថ្ងៃនេះបានបាត់អីមកយើងនឹងអឺបានបាត់ស្គាល់រសជាតិស្នេហ៍អ្នកគ្រូស្គាល់រសជាតិស្នេហ៍ស្នេហ៍អ្នកគ្រូអឺស្គាល់រសជាតិស្នេហ៍អ្នកគ្រូកាលពីនឹងខ្ញុំបង្រៀនណាចាំទេថាគួរច្រៀងយ៉ាងម៉េចចាំអ្នកគ្រូហើយត្រូវប្រើអារម្មណ៍យ៉ាងម៉េចក្នុងបទចម្រៀងចាចាំណាពេលច្រៀងត្រូវធ្វើម៉េចមិនមែននៅនឹងថ្កល់អីដឹងហើយណាខ្ញុំនិយាយនេះអាចនឹងនឹកឃើញមិនប្រាប់ទេប៉ុន្តែនិយាយនឹងគ្រាន់តែឲ្យចាប់អារម្មណ៍ថាមានអ្វីដែលជាមេរៀនជាជំនួយសង្ឃឹមថាចិន្តាធ្វើបានល្អចាយើងនឹងមិនមែនលឿងទេណែបានលឿងណែលឿងនំភីងទេណាបបាក់អាគាត់ឈ្មោះគាត់លឿនចិនលឿងចិន្តាហៅតែលឿនលឿនរហូតឥឡូវដាក់ yellow ចិន្តាទៅឲ្យចំណាំធ្វើឲ្យបានល្អណាសន្យាចាជើញណាជើញទៅNot more.
អរគុណដល់ប៉ៃខេនារីលឿងចិន្តាមកពីរាជធានីភ្នំពេញតើបងស្រីអាចឆ្លងផុតទៅកាន់វគ្គជំនួសជុំទី2ដែរឬទេជួបជាមួយនឹងគណៈកម្មការទាំង4សូមជើញស្គាល់រស្នេហ៍នៅគ្រាអូនធ្នំអូនធ្នំអូនធ្នំលោកលោកមិនបំអោបហិតអើយធ្នំមិនធ្នំដូចតារារាត្រីត្រង់ចូលរស្មីខោឡែងនឹងសម្រាប់ខ្ញុំស្ដាប់មិញឃើញខុសត្រង់នឹងអើយប្រាប់ដែរនឹងបានខ្ញុំធ្នំកន្លែងនឹងមិនក៏បានជាទៅជាចឹងធ្នំស្អីបើកឆក់កឆែងចឹងណែលោកគ្រូណែសូមមានយោបល់បន្តិចនេះអស់ទាស់លោកគ្រូដាក់អស់ទាស់មិនដែរមានទេណាប៉ុន្តែក្មួយស្រីត្រូវប្រយ័ត្នមែនតើហេប៉ុន្តែទៀតចុងចុងភ្លាវប៉ុន្តែណាចាអានឹងវាមិនភ្លាវទេគាត់ថារោហើយកាយនឹងចេញល្អសូមជូនពរក្មួយចាសម្រាប់អ្នកគ្រូវិញអ្នកគ្រូឃើញថាល្អទាំងអស់ក៏ប៉ុន្តែកន្លែងដែលអ្នកគ្រូធ្វើមិញហ្នឹងចាគឺខុសត្រង់ចំណុចហ្នឹងបន្តិចទេណាដោយសារកន្លែងហ្នឹងវាត្រូវថ្នមអូនដែរវាភ្ញាក់ពេកចឹងទៅវាចង់ខ្ញុំនេះចង់បាស់ជើងដែរមិញណាចាសុំកែតំណឹងបន្តិចទេអ្វីអ្វីបានទាំងអស់ចេះផ្្លាត់សម្លេងស្រឡះល្អរួមទាំងរូបសម្បត្តិផងគឺថាគ្រប់លក្ខណៈឯណាអូនណាចាអរគុណអរគុណច្រើនអើម្ចាស់ដើមសម្រាប់ខ្ញុំឥឡូវចេះខ្ញុំអត់ហ៊ានថាលោកគ្រូហើយនៅនៅខ្ញុំទៅមូលក៏ផ្លូវសោះខ្ញុំទៅឥឡូវមានសាសខ្ញុំទៅមើលមុខមិនបានថាមិនបើគាត់ធ្វើបានល្អឯងទៀតខ្ញុំថាមិនចង់ឡើយដូចឥឡូវចិនណាចាពេលអ្នកគ្រូបង្រៀនដឹងថារហ្វ្រាំងវាពិបាកប៉ុន្តែយើងមានសម្លេងមានដង្ហើមយើងត្រូវធ្វើឲ្យចំតំពោមិនមែនកឆក់កឆក់ចឹងឯណាចាហើយដាក់មនោសញ្ចេតនាផងចាឥឡូវលោកគ្រូអ្នកគ្រូគាត់ comment អស់ហើយនៅតែបងនិយាយត្រង់ខ្ញុំអត់ពេញចិត្តទេហាត់អីទៅអូនសម្រាប់ខ្ញុំទាំង3នាក់នេះដូចជាមិនគាត់ធ្វើពីមុនមកល្អស្រាប់ទៅដល់កន្លែងណូណារ៉ារ៉េត្រីត្រាចូលរៀងស្មីក៏អត់ធ្នំហ្នឹងគាត់ធ្វើចេះដូចដារ៉ារ៉េត្រីត្រាចូលរៀងស្មីអើយចេះតែនិយាយហ្មងអាហ្នឹងគេច្រៀងល្អប៉ុណ្ណឹងហើយថាគេមិនអីអាហ្នឹងចឹងណាដឹងខុសគាត់មានចំណុចខុសតែបន្តិចហ្នឹងតើអាចកែបានតើធ្វើម្ដងទៀតដូចដារ៉ារែត្រីត្រាចៅរៀងស្មីដូចញ៉ាំឲ្យផ្អែមបន្តិចមកឥឡូវលោកគ្រូអ្នកគ្រូខ្ញុំពឹងមួយពឹងអីខ្ញុំអត់ចង់ពឹងអីខ្ញុំអត់ចង់អឺអឺណ៎ណ៎មែនទេអត់ទេអត់ទេគួយមកមកដាក់អូនពឹងឲ្យជួយចាត់អើអូអមោសាទោចិន្តាប្រសើរត្រៃម្ដងទៀតជូននរចិន្តាដែលទទួលបានបុណ្យគ្រីពីគណៈកម្មការបាទយករយតឯងទៅមកផ្លែពីតឯងហីតែបាញ់មិញអ្នកគ្រូប្រើពាក្យអ្នកនាងមេកពេជ្រាបាននិយាយថាគាត់អត់ពេញចិត្តគាត់ពេលនឹងចិន្តាធ្លាក់ទឹកមុខភ្លាមចង់យំតាមិញចង់យំតាអរពេកអរពេកអរគុណបងអូនការពិតគាត់បញ្ញាអារម្មណ៍ក្មួយទេ
ចាប៉ៃខាន់រីលឿងចន្ទាអរគុណដែលបានធ្វើអ្វីតាមដែលបងប្រាប់ជូនពរឲ្យមានសំណាងល្អអរគុណលោកគ្រូអ្នកគ្រូទាំងពីរទាំងបីនេះដែលបានជួយជាបំជាបតិបបំភ្លឺផ្លូវដល់សមាជិករបស់នាងខ្ញុំហើយថ្ងៃមុខសង្ឃឹមថាបងស្រីនឹងដណ្ដើមពានឲ្យបងណាចា៎បិជ្ជតាណាសមាជិករបស់បិជ្ជតាហើយបានអ្នកគ្រូលេងលោកដែរបាទនិយាយទៅអូពេកនេះជា season ទី1សម្រាប់កម្មវិធីសំនៀងឯកអញ្ចឹងបងប្អូនស្រីជាអ្នកចាប់ផ្ដើមនាំមុខនោះគឺពិសេសតើតើអីចាជាការផ្សព្វផ្សាយដល់បងប្អូនយុវវ័យជំនាន់ក្រោយឲ្យគាត់កាន់តែស្រឡាញ់វប្បធម៌ខ្មែរពិតៗរបស់យើងធ្វើឲ្យបានល្អណាអូនណាចាធ្វើបានល្អហើយបង្កើនសមត្ថភាពជួនគ្រួសារនិងជួយដល់សង្គមយើងឲ្យរីកចម្រើនទៀតចាអរគុណសូមទទួលជូនដល់ក្រុមការងារមេកាពេជ្រដាអបអរសាទរចន្ទាបងប្អូនស្រីអាចធ្វើបានប្រឹងតទៅមុខទៀតចំណុចខ្វះខាតគឺជាការកែលម្អដើម្បីឈ្មោះទៅរកភាពជោគជ័យបងសង្ឃឹមថាពានរង្វាន់សំនៀងឯកមនុស្សជារបស់បងអូនធ្វើបានអត់ខ្ញុំសង្ឃឹមប្រឹងបាទអញ្ចឹងត្រូវការកម្លាំងចិត្តពីបងប្អូនទាំងអស់គ្នាបាទចាជូនពរឲ្យបេក្ខនារីលឿងចន្ទាគឺចាមានភាពជោគ